មកថ្ងៃហ្នឹងមកលេង challenge មួយជាមួយនឹងខ្ញុំចា មានបងប្អូនណាខ្លះស្គាល់ផ្លែនេះអត់សាក់ទីមើលថាផ្លែគេទីត្រូវខ្ញុំមានកដោពិសេសជូនណាសាក់ទីលេងលេងបានផ្លែខ្នោឬក៏ផ្លែច្បាដកឬក៏ខ្នោត្រេនសាក់ទីមើលបងប្អូនមានបងប្អូនខ្លះប្រហែលជាគាត់ស្គាល់ហើយមើលទៅហើយចឹងដឹងអត់ថាថ្ងៃហ្នឹងខ្ញុំយកផ្លែហ្នឹងទៅធ្វើឲ្យគេញ៉ាំ តើហើយមួយទៀតបងប្អូនអាច comment បានថាផ្លែហ្នឹងគេយកទៅធ្វើអីឆ្ងាញ់ចឹងណាអាច comment នៅក្នុងហ្នឹងបានបងប្អូនចាតើឥឡូវទៅឆ្នៃមុខម្ហូបទាំងអស់គ្នាជាមួយនឹងខ្ញុំចាឥឡូវនេះមកកាត់ដើមចិត្តបងពីទៅផ្លែនេះខ្ញុំធ្លាប់ឃើញគេបង្ហោះបងប្អូនតែខ្ញុំតែបានហូបទេនេះចង់មកសាំងដងហើយគេបេះពីដើមថ្មីថ្មីបងប្អូនទេឃើញក្រោមសាក់ទៅវាមិនញ៉ាំតែមានជាប់ឯណៃយូរទៅមានជាប់មានដូចខ្មៅចឹង ជិះតែខ្ញុំអត់ប្រាប់ឈ្មោះទេឲ្យបងប្អូននៅសាក់ទីវិញដោយសារតាអ្នកតំបន់ខ្លះគេហៅផ្សេងអញ្ចឹងទៅណាគេចង់ដឹងថាមានបងប្អូនខ្លះហៅឈ្មោះផ្លែនឹងផ្លែអីគេទៅចាំបងមើលនៅក្នុង comment របស់គ្នាហើយបើសិនជាបងបងទីត្រូវខ្ញុំមានកដោពិសេសមករៀងកាត់កាត់បន្តិចឥឡូវដល់វគ្គខ្ញុំកាត់ជាកង់ជាកង់រួចរាល់អស់ហើយនិយាយទៅកាត់ចេញជារូបរាងមកបែបនេះបងប្អូនខ្លះក៏ស្គាល់ហើយថាផ្លែនឹងផ្លែគេចាហើយថ្ងៃនេះខ្ញុំយកផ្លែហ្នឹងមកច្នៃធ្វើជាមុខម្ហូបមួយនេះបងប្អូនចាមានបងប្អូនណាខ្លះស្គាល់អាចឬក៏ខ្ញុំដឹងថាខ្ញុំកំពុងតែចង់ធ្វើអីម្ហូបថ្ងៃនេះនេះគ្រឿងក្រៅរបស់ខ្ញុំ នេះជាមួយនឹងស្ករក្រហមហើយនេះសាច់គោមានសាច់ជ្រូកខ្លាញ់និងថ្លើមហើយមានពងមាន់ទៀតមកមកធ្វើម្ហូបជាមួយនឹងខ្ញុំទាំងអស់គ្នាមកត្រង់ឡើយយើងបើកផ្ទះឲ្យវាក្តៅខ្ទះចាឲ្យក្តៅឆ្នាំងចាប់ធ្វើការចាក់ប្រេងជួយមកដាក់ស្ករចូលដល់នេះបានតឡើងផ្លោទេដាក់គេចូល នេះឡើយយើងកូរគ្រឿងឲ្យឈ្ងុយឈ្ងុយញ៉ាំបងប្អូនអើយគ្រឿងគ្រឿងនេះខ្ញីមានលក្ខក្រូចសើចដាក់ខ្លួនឯងមកទាំងហ្នឹងហើយមើលខ្ទឹមដាក់ទៅឲ្យឈ្ងុយបងប្អូនចាហ្នឹងហើយដាក់កុំមកចូលហើយខ្ញុំខដាក់កុំមុនមុនចឹងដើម្បីវាគ្រឿងទៅណាដាក់កុំមកចូលកូរដើម្បីមិនកូរបាត់នេះធ្វើឲ្យកុំមុនស្វិតអត់ថយស្វិតល្អណាស់បងធ្វើចឹងហើយគ្រឿងគ្រឿងយើងនេះឡើងក្រហមផងផងឲ្យវាគ្រឿងស្វិតទីមកខ្ញុំដាក់សាច់គោចូល ក៏ពីដាក់កុំមកឲ្យដាក់សាច់គោចូលមានការកូរបន្តិចទៀតខនេះញ៉ាំដល់មួយស្អែកហើយខសាច់គោកន្លះគីឡូបងមកបានមួយគ្រាប់ដូចច្រើនទេតាមបងនេះកន្លែងទីមកហែមតាគ្រឿងក្រៅរបស់ខ្ញុំមានអីច្រើនទេបងនេះមានម្សៅម្ទេសបន្តិចទៅហើយជាមួយរូឌីបន្ថៃបន្តិច OK ជាការស្រេច។